ប្រតិភូនៃក្រសួងមហាផ្ទៃរបស់ប្រទេសថៃគឺបានសំដែងអំពីបំណងចង់នាំនៅផលិតផលកសិផលរបស់កម្ពុជាដោយផ្ដាល់ចេញពីកម្ពុជាទៅកាន់ប្រទេសចិនគឺប្រតិភូមួយក្រុមរបស់ក្រសួងមហាផ្ទៃនៃព្រះរាជាណាចក្រថៃឡង់ដឹកនាំដោយលោកអាដាមខ្វាន់ឆៃវងមនីតិករអគ្គនាយកដ្ឋាននៃអគ្គនាយកដ្ឋានអភិអគ្គនាយកនៃអគ្គនាយកដ្ឋានអភិវឌ្ឍសហគមន៍ គឺលោកបានមកបំពេញទស្សនកិច្ចសិក្សានៅកម្ពុជាខេត្តស្វាយរៀងធានីភ្នំពេញនាប្រឹកថ្ងៃទី3ខែសីហាឆ្នាំ2013នេះនៅក្នុងដំណើរទស្សនកិច្ចនេះគឺប្រតិភូក្រសួងមហាផ្ទៃថៃគឺមានបំណងពង្រឹងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចរវាងភ្នាក់ឯកជននិងការយកយល់គ្នាឲ្យកាន់តែល្អប្រសើរឡើងរវាងទីផ្ទះងាររដ្ឋាភិបាលនៃប្រទេសទាំងពីរគឺកម្ពុជានិងថៃជាពិសេសនេះគឺការនាំចេញនៅកសិផលផ្សេងផ្សេងដែលរួមមានដូចជាដំឡូងមីស្រូវ គឺចេញពីប្រទេសកម្ពុជាឈ្មោះទៅការប្រទេសចិនដែលផ្ដល់តែម្ដងហើយជាការឆ្លើយតបអាដាមហ៊ឺបាវីអគ្គនាយកកម្ពុជាឯករាជ្យរដ្ឋាភិបាលភ្នំពេញបានជម្រាបប្រតិភូថៃថាប្រទេសកម្ពុជាបានបើកចំហជំនាញសម្រាប់ដៃគូវិនិយោគគ្រប់ទិទិជាពិសេសគឺខាងវិស័យឯកជនហើយសម្រាប់ប្រទេសកម្ពុជានិងថៃគឺបានតំណាក់តំណងជាមួយគ្នាជាយូរណាស់មកហើយហើយក៏បាននឹងក comp បន្តកិច្ចសហប្រតិបត្តិការជារៀងដរាបមក ជាស្ដែងគឺរៀងរាល់ឆ្នាំកម្ពុជាបាននាំស្រូវអង្គរនិងដំឡូងមីរອບលៀនតោនទៅកាន់ប្រទេសថៃ។ដល់លိုက်គណៈប្រតិភូតាក់តងទៅនឹងគណៈប្រតិភូដែលបានមកតំណ ्ञ តំណងនឹងទស្សនកិច្ចសិក្សាអំពីការដឹកជញ្ជូនតាមផ្លូវទឹកនៅកំពង់ផែស្វ័យចាត់នេះពេលនេះគឺអេដាមបានបញ្ជាក់ផងដែរថាកម្ពុជាគឺរងចាំស្វ័កគមជីនិច។